ខ្ញុំបាទសូមអរព្រះគុណនិងអរគុណចំពោះការទស្សនាព្រោះនឹងកាលណាដែលយើងបានពិចារណាដល់អាយុជីវិតនេះដែលរូបនិមិត្តมันមានទេក្នុងរឿងស្លាប់នឹងនឹងថាត្រូវស្លាប់ដោយរោគអីឬក៏ក្នុងថ្ងៃក្រោយថ្ងៃណាខែណាឬតាល់តែចាស់អីបានស្លាប់នោះវាអត់មាននិមិត្តកំណត់យ៉ាងនោះកាលណាដែលយើងដឹងយ៉ាងនេះយើងប្រញាប់រត់រះបំពេញនៅសេចក្តីល្អអាហ្នឹងស្មារតីដែលកើតមកអំពីការពិចារណាសពគ្រប់ចំពោះជីវិតទៅនោះវាប្រាប់មកអញ្ចឹងប្រាប់មកថាឲ្យបញ្ញាបំពេញនៅសេចក្តីល្អនឹងដើម្បីមុននឹងស្លាប់ទៅនឹងឲ្យបានជាមនុស្សល្អនឹងមនុស្សល្អនឹងម្យ៉ាងទុកជាមរតកចៃកូនចៃផងសម្រាប់ពងត្រកូលនឹងឯងមានភាពភ្លឺស្វាងចាស់ទៅចង់ថាជាវងត្រកូលល្អអ្នកដតីនឹងស្រឡាញ់ចូលចិត្តរាប់អានអាហ្នឹងគឺប្រយោជន៍តែនៃសេចក្តីល្អដែលយើងប្រព្រឹត្តទុកចៃកូនចៃចៅនោះជាគំរូល្អឲ្យគេប្រព្រឹត្តតាមក្តីល្អនោះវាមានប្រយោជន៍ចឹងហ្នឹងមិនសម្រាប់តែយើងដែលនៅរស់នោះទេស្លាប់ទៅក៏នៅជាប្រយោជន៍ហ្នឹងនាំមកនៃសេចក្តីសុខដល់អ្នកដែលរួមរស់នៅជាមួយដល់អ្នកដែលមកខែគប់ជាមួយដូចជាសម្ពុតការសិកភោះសម្ពុតដែលមានសាច់ម៉ត់ទន់ល្អធ្វើឲ្យសប្បាយកាយដល់អ្នកស្លៀកពាក់ហ្នឹងអញ្ចឹងណាយ៉ាងណាសប្បុរសដែលមានគុណធម៌ហ្នឹងធ្វើឲ្យអ្នកដែលរួមរស់នៅជាមួយចូលមកប្រស័យសែកគប់ហ្នឹងបាននៅសេចក្តីសុខបាននៅសេចក្តីសុខកាយជាពិសេសសុខចិត្តណោះអាហ្នឹងជាមនុស្សដែលប្រៀបដូចជាសម្ពុតការសិកភោះសម្ពុតដែលនាំមកពីដែនការសិកសម្ពុតល្អសាច់ទន់ម៉ត់នាំមកនៅសម្ផស្សជាសុខតាមដល់អ្នកដែលប្រើប្រាស់នឹងអញ្ចឹងសប្បុរសនឹងនាំមកនៅសេចក្តីសុខដល់អ្នកដែលសែកគប់ជាមួយនោះល្អនឹងអញ្ចឹងណាទីនាំមកនៅប្រយោជន៍ច្រើនយ៉ាងណាខ្លួនឯងក៏មិនទេដៀលខ្លួនឯងអ្នកដតីដឹងហើយជាពិសេសសប្បុរសនឹងឯងពោលសរសើរមិនទេដៀលទេនឹងហើយកិត្តិស័ព្ទគេឈ្មោះនឹងក៏ល្អចោលខ្ចាយទៅនឹងមិនវង្វេងនៅពេលចិត្តស្លាប់សប្បាយរីករាយណាជួបប្រទះនឹងសេចក្តីស្លាប់ដែលត្រូវមកដល់ក៏បាននៅពេលតេតាមកជាណាបាសទ្ធិស្ងប់រងាប់ចិត្តហើយដែលមិនតន់ស្លាប់នឹងក៏មិនខ្លាចសេចក្តីស្លាប់នោះទៅទៀតព្រោះនឹកឃើញដល់អំពើល្អដែលខ្លួនបានប្រព្រឹត្តនឹងការដែលមាននៅមរណសតិចម្រើនរឿយរឿយហើយនោះវាមានស្មារតីតាំងមាំអញ្ចឹងនឹងហើយក្រោយពីស្លាប់ទៅក៏ទៅកាន់សុគតិភពទៀតតាមអំណាចកម្មជាបច្ច័យណាហ្នឹងគឺអានិសង្សនៃការប្រព្រឹត្តល្អហ្នឹងវាផ្ទុយគ្នាអំពីទោសនៃការប្រព្រឹត្តអាក្រក់ណាទៀតនឹងវាមាន5យ៉ាងដូចគ្នាផ្នែកខាងល្អគេថាមិនតេះដៀលខ្លួនឯងទេរីករាយនឹងអំពើខ្លួនឯងដែលធ្វើហើយអាក្រក់វិញតេះដៀលខ្លួនឯងសៃមងចិត្តនឹងអំពើដែលខ្លួនឯងធ្វើហ្នឹងនៅផ្នែកខាងល្អសប្បុរសសរសើរផ្នែកខាងអាក្រក់សប្បុរសតេះដៀលហើយផ្នែកខាងល្អគឺចិត្តស័ព្ទល្អគេឈ្មោះល្អហ្នឹងជាប្រយោជន៍ដល់អ្នកដតីហ្នឹងជាគំរូល្អដល់អ្នកដតីគេប្រព្រឹត្តបដិបត្តិតាមមានភាពភ្លឺស្វាងក្នុងវងតកូលតូនប្រុសស្រីរស់នៅក្នុងវងតកូលមានគេឈ្មោះល្អហើយផ្នែកខាងអាក្រក់វិញចិត្តស័ព្ទគេឈ្មោះអាក្រក់តែចឹងទៅវងតកូលអាប់អោនគេមិនស្រឡាញ់គេមិនចូលចិត្តគេមិនរាប់អានណាហើយផ្នែកខាងល្អមិនវង្វេងនៅពេលចិត្តស្លាប់ផ្នែកខាងអាក្រក់វង្វេងនៅពេលចិត្តស្លាប់ណាហើយផ្នែកខាងល្អក្រោយពីស្លាប់ទៅកាន់សុគតិភ្នប់ភពផ្នែកខាងអាក្រក់ក្រោយពីស្លាប់ទៅកាន់សុគតិនឹងអញ្ចឹងនឹងបានថាយើងអប់រំរក្សាចិត្តឲ្យបានរឿយរឿយសំបីរូបកាយនេះចាស់ជរាក្រមគ្រាដោយព្រះអង្គសម្ដែងឲ្យអ្នកទលាក់បេដាឲ្យណា
รูปกายนั้นจะจักจะเรียกรำเทียจะนึกเตยชื่อเตยอย่างนั้นดังเดียวเชี่ยธรรมดาหรือว่ารูปกายนั้นเตยได้ซาดาวหรือครูเปรตหรือก็โกนใจสังเงียดเองช่างอย่างนั้นก็ได้ซาจะธรรมดาเยิ้งก็ได้ซาคลักคลักติดตามสกปรกเพียบนามัยเองนั้นช่างปัญญาเรียนสำคัญในเตยได้ซาคือได้ซาจัดนั่นในเปรตได้นั่นในเตะได้เมียนจุ่มนิ้วพลอยกายกาดลานังอย่างนั้นนั่นคือเยื่อเตะเพื่อวันนี้เช่นเด็กผ่าเอาชื่อแต่รูปกายจ้ะจัดอัตมาอันมันกับได้ชื่อลายเมียนสมาระได้จังนะเต้นมาได้นั่งโดยเจ็ดใส่ยังนั่นจับจัดนั่งจองนั่งบังโกลมวยดอกยางหล่อตามเด็ดเปรตสมัยสามพุทธรวงสมได้มาเอาชื่อแต่รูปกายจะจัดมันชื่อไรนั่นก็ชื่อจุนนุยอุปการะเอาจัดตังมอมเต็นนั่นหยัดโยมใส่ประทังอ่อนได้โจเตอร์รูปเพียบจากเจริญให้นั่นนะไอ้ก็เมียนการนักเรียนได้ประพฤติได้กาได้ก็อังสมได้มาอย่างนั้นนับไปชื่อลำบากเลยกายไอ้นั่นนับหาชื่อแต่กายได้จัดมันชื่อนั่นรักษาจัดมันเอาชื่อนั่นให้มันเป็นจะจะรักษาบ้านได้ประตูหรือเมียนสุดเทียประตูหรือเมียนปัญญาอาบรมศึกษาเรียนโสดอบานจำไรลายต่อเยอะดังอันปีศกใดปิดนั่งชีวิตนี้บานฉลาดบานฉลาดเนียงขยมทรงอ้อแปลกก้นนั่งอ้อก้นจมปูกาตุสนา